សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមក warm up ទាំងអស់គ្នាអញ្ចឹងមុនដែលយើងមុនដំបូងដែលយើងអាចលេងកីឡាបាន គឺយើងត្រូវ warm up ឬក៏យើងកម្ដៅសាច់ដុំសិនណាកាលណាយើងធ្វើសកម្មភាពកីឡាអ្វីមួយឬក៏យើងលេងកីឡាអ្វីមួយយើងត្រូវតែ warm up ឬក៏យើងកម្ដៅសាច់ដុំពីមុនសិនដើម្បីជៀសវាងកាលណាដែលយើងលេងទៅវាជាប់សរសៃដៃសរសៃជើងធ្វើឲ្យយើងរមួលក្រពើឬក៏អាចមានបញ្ហាដល់ សរសៃដៃរបស់យើងឬសត្វពាងកាយរបស់យើងអញ្ចឹងយើងមុននឹងយើងអាចលេងធ្វើអ្វីមួយឬសកម្មភាពលេងកីឡាយើងត្រូវ warm up សិនឥឡូវយើង warm up ជាមួយខ្ញុំទាំងអស់គ្នាតា Let's go បាទក1 2 3 4 5 6 7 8បាទទៅមុខ1 2 3 4 5 6 7 8អញ្ចឹងយើងមកធ្វើ master វិញយើងយកពី8 8ទៅបាទតទៅទៀតយើងទាញកែដៃឡើងទៅលើ 1 2 3 4 5 6 7 8ទីម្ខាងទៀត1 2 3 4 5 6 7 8ទីណែទីណែហើយ1 2 3 4 5 6 7 8ឆ្វេង1 2 3 4 5 6 7 8បាទហើយមិញជន់ឆ្មាទៀតអត់អីឆ្មាអត់ខាំបាទ តទៀតគឺធ្វើចលនាកដៃកជើងទៅនឹងត្រង់មកខាង1 2 3 4 5 6 7 8ទីមកខាងទៀត1 2 3 4 5 6 7 8 OK តោះយើងធ្វើចលនាកដៃកជើងទៅរួចហើយយើងគូយើងដៃទៅមកពីពុតទៅមុខដៃយើងទៅថែជើងទៅមកហើយពីពុតចុះក្រោមបាទពីពុតចុះក្រោមហើយពីពុតឡើងលើ នេះពីស្ដាំវាពីឆ្វេងរួចតាមខ្លួនវិញវាទម្លាក់ឲ្យចុះតមកទៀតយើងអោនបន្ទង់ខ្លួនចាប់កជើងចាប់កជើងហើយយើងលើកឡើងវិញច្រកចង្កេះទីមកទៅខ្លួនក្រោយទៅដៃយើងធ្វើការកលែងចង្កេះទីមក1 2 3 4 5 6 7 8ធ្វើចោលសិលចលនាចង្កេះហើយទីជើងមក1 2 3 5 6 7 8ទីតាទីជើងខាងទៀត1 2 3 4 5 6 7 8 OK យកលេខទីឆ្កងមកម្ដង1 2 3 4 5 6 7 8សម្បូរខ្សែនេះទីខាងទៀត1 2 3 4 5 6 7 8យើងធ្វើការទាញជើងទៅចំហៀង1 2 3 4 5 6 7 8 OK យើងធ្វើការផ្លាស់ប្ដូរមកខាងទៀត1 2 3 4 5 6 7 8 OK ទៅយើងមកពីសម្រួលខ្សែជើងធ្វើចោលអាចគុំទៀត1 2 3 4 5 6 7 8បាទតទៅយើងបានធ្វើសម្រួលចោលអាចគុំនេះហើយបោះជើងទៅក្រោយម្ដង OK បោះជើងធ្វើឲ្យវាមានអារម្មណ៍ថាយើងតាំងសរសៃសម្រួលជើងនេះច្រត់តែមួយមកខាងនេះក៏18 1 2 3 4 5 6 7 8 OK ធ្វើការផ្លាស់ប្ដូរមកខាងទៀត1 2 3 4 5 6 7 8 OK អញ្ចឹងយើងធ្វើការទាញខ្សែខ្លួនជើងដែរយើងធូរជើងមកខាងប៉ះជើងចុង1 2 3 4 5 6 7 8ធ្វើការតាមទៀត1 2 3 4 5 6 7 8 OK យើងធ្វើការសម្រួលយើងធ្វើចលនាលោត1 2 3 4 5 6 7 8 OK អញ្ចឹងអាក្បាច់ដែលខ្ញុំធ្វើការ warm up ជាញឹកញាប់គឺខ្ញុំធ្វើបែបហ្នឹងគឺវាមានច្រើនក្នុងការ warm up វា style រៀងៗខ្លួនណាអញ្ចឹងខ្ញុំគ្រាន់តែចង់ចែករំលែកចង់ចែករំលែកតិចតួចអ្វីដែលខ្ញុំធ្វើជាញឹកញាប់ណាមុននឹងខ្ញុំលេងកីឡាអ្វីមួយគឺខ្ញុំត្រូវ warm up សិនអញ្ចឹងកាលណាយើង warm up ទៅកុំឲ្យមានការជាប់សរសៃដៃសរសៃជើងសរសៃឆ្កេះអញ្ចឹងជាការសម្រួលមួយដែលយើងអាចយើងលេងកីឡាបានទៅយ៉ាងរលូនអញ្ចឹងអរគុណច្រើនសំខាន់សង្ឃឹមថាយើងជួយមិត្តភក្តិ សង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយកុំភ្លេចជួយចុច subscribe អរគុណច្រើន។